រកឃើញអ្នកមានអំណាចទឹកប្រាក់រំលោភយកដីច្រាំងទន្លេចាក់ដីពង្រីច្រាំងទន្លេយកធ្វើជាកម្មសិទ្ធិរបស់ខ្លួនអញ្ញាធិការចោះចាត់វិធានការ Slack Trend View ជាជាលើទេពកសាសបុតធីតារបស់អស់លោកអ្នកគ្រួសារអាងមានអំណាចអាងទឹកប្រាក់មួយបានលុបលួចចាក់ដីលុបច្រាំងទន្លេពង្រីដីច្រាំងទន្លេធ្វើជាកម្មសិទ្ធិរបស់ខ្លួនប៉ុន្តែត្រូវបានអាញាធរដឹងទាន់និងដឹកនាំក្រុមការងារចោះទៅចាត់វិធានការឲ្យធ្វើរបងត្រឹមតែដីកម្មសិទ្ធិដែលខ្លួនមានប៉ុណ្ណោះនៅសល់ដីដែលខ្លួនបានពង្រីករួចទៅហើយនោះទុកធ្វើជាសម្បត្តិសាធារណៈរបស់រដ្ឋទុកជាប្រយោជន៍សម្រាប់ប្រជាពលរដ្ឋប្រើប
ការលើអ្នករំលោភដីច្រាំងទន្លេនេះធ្វើឡើងនាព្រឹកថ្ងៃទី21ខែមិនិនាឆ្នាំ2023ដឹកនាំដោយលោកឃ្លាំងហួតអភិបាលរងរាជធានីភ្នំពេញមានការចូលរួមពីមន្ត្រីអាជ្ញាធរខណ្ឌជួយចង្វានិងសង្កាត់កោះដាច់ដែលមានទីតាំងស្ថិតនៅភូមិរណះសង្កាត់កោះដាច់ខណ្ឌជួយចង្វារាជធានីភ្នំពេញចំណែកអ្នករំលោភយកដីច្រាំងទន្លេនិងចាក់ដីពង្រីកដីច្រាំងទន្លេយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួននោះមានឈ្មោះឡាន ពីបិនក្រុមមន្ត្រីអាជ្ញាធរបានធ្វើការពិនិត្យវាស់វែងទៀងទាត់បានសម្គាល់សិទ្ធិកាន់កាប់ម្ចាស់អចលនៈវត្ថុលេខ73,738របស់ឈ្មោះឡានពីបិនរកឃើញថាដីនេះមានទំហំ8,300.33ម៉ែត្រការ៉េប៉ុណ្ណោះបានចាក់ដីពង្រីកច្រាំងទន្លេលើសពីដីក្នុងបានរហូតដល់ទៅទំហំ11,600.5ម៉ែត្រការ៉េនិងបានចាក់ដីចូល ទៅក្នុងទន្លេពង្រីកទំហំ16,746ម៉ែត្រការ៉េជាចំណាត់ការលោកឃ្លាំងហួតអភិបាលរងរាជធានីភ្នំពេញបានណែនាំដោយខាងក្រោមតម្រូវឲ្យម្ចាស់ដីឈ្មោះឡានពីវិនដែលបានចាក់ដីចូលទន្លេសាងសង់ច្រាំងត្រូវបញ្ឈប់ជាបន្ទាន់បើពុំនោះទេនឹងចាត់វិធានការតាមផ្លូវច្បាប់យ៉ាងម៉ឺងម៉ាត់បំផុតណែនាំឲ្យម្ចាស់ដីគ្រប់គ្រងនិងស្នើសុំសាងសង់អ្វីមួយ គឺធ្វើត្រឹមតែដីកម្មសិទ្ធិរបស់ខ្លួនដែលមានទំហំជាង6,756ម៉ែត្រការ៉េតែប៉ុណ្ណោះចំណែកដីទំហំ11,651ម៉ែត្រការ៉េដែលជាដីច្រាំងដុះនិងដីដែលបានចាក់ចូលជ្រៅទៅក្នុងទន្លេខុសច្បាប់ទំហំ11,246ម៉ែត្រការ៉េនោះត្រូវទុកជាសម្បត្តិរដ្ឋដើម្បីបម្រើជាប្រយោជន៍សាធារណៈករណីជួនទាំងឡាយ ចង់ប្រើប្រាស់ដីនេះលុះត្រាតែស្នើសុំទៅរាជរដ្ឋាភិបាលជាមួយគ្នានេះអាជ្ញាធររាជធានីភ្នំពេញធ្វើការវាស់វែងព្រំដីឡើងវិញដោយកំណត់យកព្រំដីចាស់ដោយមិនអនុញ្ញាតឲ្យម្ចាស់ដីធ្វើការចាក់ដីរំលោភបំពានចូលច្រាំងទន្លេទៀតនោះទេប្រសិនឃើញមានរំលោភបំពានលើក្រោយទៀតនឹងចាត់វិធានការតាមផ្លូវច្បាប់ម៉ឺងម៉ាត់ករណីនេះមហាជននឹងប្រជាពលរដ្ឋដែលរស់នៅភូមិរណះសង្កាត់ កោះដាច់បានអំពីនីយផងដែរដល់មន្ត្រីអាជ្ញាធរសូមឲ្យឧស្សាហ៍ចុះពិនិត្យមើលទីកន្លែងដែលគេរំលោភយកច្រាំងទន្លេនិងចាក់ដីពង្រីកច្រាំងទន្លេនោះផងក្រែងភ្លេចៗខ្លួនស្រាប់តែគេពត់របងរំលោភយកដីទាំងនោះវិញក៏ថាបានដូច្នេះសូមមន្ត្រីអាជ្ញាធរឧស្សាហ៍ចុះទៅពិនិត្យមើលផងចំណែកប្រជាពលរដ្ឋសូមចូលរួមតាមដានទាំងអស់គ្នាដើម្បីការពារផ្ទៃដីដែលជាសម្បត្តិរបស់រដ្ឋ Oh, the Grammy School, I like it very much. This school has a good foundation with phonics, with the very beginning to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែងវិយូសាលារៀនក្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែ
438 439 សូមអរគុណ